លោកខេមរៈស្រីមុនបានឲ្យដឹងថានៅវេលាម៉ោង7យប់នេះសពប្អូនស្រីរបស់គាត់កញ្ញាខេមរៈស្រីពៅនឹងដឹកមកដល់ប្រទេសកម្ពុជាវិញហើយលោកខេមរៈស្រីមុនបានបង្ហើបឲ្យដឹងថានៅចុងក្រោយពិធីបូជាសពប្អូនស្រីរួចលោកនឹងផ្ដល់កិច្ចសម្ភារបន្តទៀតជុំវិញរឿងរ៉ាវនៃការស្លាប់របស់ខេមរៈស្រីពៅប្អូនរបស់គាត់លោកខេមរៈស្រីមុនបាននិទានពីការបាត់បង់ប្អូនស្រីពៅរបស់លោកដោយលោកបានរំលឹកថាក្រុមគ្រួសាររបស់ខ្ញុំបានព្យាយាមលាក់បាំងពីសភាពជំងឺពិតរបស់អូនពៅនេះពេលកន្លងមកក៏ព្រោះតែក្នុងបំណងម្យ៉ាងគាត់គឺដើម្បីលើកទឹកចិត្តប្អូនស្រីជាទីស្រឡាញ់របស់ខ្ញុំនិងក្រុមគ្រួសារទាំងមូលដើម្បីឲ្យនាងមានភាពអត់ធ្មត់តស៊ូនឹងជំងឺហើយកុំឲ្យរូបនាងមានការបាក់ទឹកចិត្តនិងអស់សង្ឃឹមក្នុងឆាកជីវិតខេមរៈស្រីមុនបន្តថាឲ្យក្នុងការព្យាបាលគឺត្រូវចំណាយថវិកាអស់ច្រើនណាស់ដោយត្រូវទៅព្យាបាលនៅមន្ទីរពេទ្យថៃអស់រយៈពេលជាង3ឆ្នាំហើយចុងក្រោយនេះគឺនៅមន្ទីរពេទ្យប្រទេសឥណ្ឌាអស់ជាង3ខែទៀតអញ្ចឹងហើយទើបគ្រាន់តែនិយាយឲ្យគ្នាមានសង្ឃឹមប៉ុណ្ណឹងធ្វើមិនបានទេអីតាមពិតទៅប្អូនខ្ញុំគាត់មានជំងឺសួតនិងកលៀនហើយក៏មានដំណឹងថានៅឯមន្ទីរពេទ្យប្រទេសឥណ្ឌាពួកគេព្យាបាលខាងជំងឺនឹងទើបក្រុមគ្រួសារទាំងមូលក៏សម្រេចចិត្តបញ្ជូនរូបនាងទៅព្យាបាលនៅទីនោះក្នុងនោះលោកខេមរៈស្រីមុនបានបញ្ជាក់បន្តទៀតថានៅយប់ថ្ងៃទី27ខែមករាឆ្នាំ2019នេះសពប្អូនស្រីខ្ញុំនឹងដឹកមកដល់ផ្ទះនៅវេលាម៉ោង8យប់និងសូមបងប្អូនដែលស្រឡាញ់រាប់អាននាងអាចមកជួយទទួលបានដូចគ្នានេះដែរបងប្អូនជួយផ្ដល់កិត្តិយសនៅថ្ងៃទី28ខែមករាជូនដំណើរប្អូនស្រីខ្ញុំចុងក្រោយផងនៅវេលាម៉ោង12និងដង្ហែតបូជាគួររំលឹកផងដែរថាខេមរៈស្រីពៅបានទទួលមរណភាពកាលពីថ្ងៃទី25ខែមករាឆ្នាំ2019ធ្វើឲ្យគ្រប់គ្នានៅក្នុងក្រុមគ្រួសារពិតជាអាឡោះអាល័យលើរូបនាងខ្លាំងណាស់